្នុងកំឡុងពេលនៃការរីករាលដាលមេរោគ COVID-19 ឡើងវិញនេះសូមអ្នកកុំភ្លេចលាងដៃនឹងសាប៊ូឬអាល់កុលឲ្យបានត្រឹមត្រូវត្រូវពាក់ម៉ាកឲ្យបានគ្រប់ពេលប្រសិនបើអ្នកចេញទៅទីសាធារណៈក្នុងកំឡុងពេលដែលអ្នកកើតជំងឺផ្ដាសាយត្រូវគោរពតាមវិធានបង្ការខ្លួនពីមេរោគ COVID-19 របស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនលន់តន់ហើយក៏ស្រាប់តែមានខ្យល់បក់តិចតួចនឹងក៏បានធ្វើដំណើរទៅដល់ក្នុងផ្ទះរបស់ក្មេងស្រីមួយតែពេលហ្នឹងគឺជាក្មេងទារកដែលទើបកើតមកអញ្ចឹងណាហើយក្មេងទារកដំបូងហ្នឹងក៏គេបានសើចហើយអាសម្លេងសើចរបស់នាងហ្នឹងបានធ្វើឲ្យដាស់ទៅដល់អាវិញ្ញាណស្លឹកហើយអាហ្នឹងក៏វាបានហើរទៅដល់អាដែនដីមួយដែលវាឈ្មោះថា Pixie Hollow Pixie Hollow គឺជាដែនដីវេទមន្តតែជាផ្នែកមួយរបស់អាដែនដីវេទមន្តរបស់ពួកក្រុម Neverland នោះដែលតាក់ទងទៅនឹងរឿង Alice Peter Pan ឯផ្សេងៗជាច្រើនទៀតហើយគ្រាន់តែមកដល់តំបន់ហ្នឹងភ្លាមដោយសារតែវាជាទឹកដីរបស់ទេពធីតាទាំងអស់ហ្នឹងអញ្ចឹងអា Queen ធំរបស់គេហ្នឹងក៏បានបង្ហាញខ្លួនមកហើយពួកគេក៏បានភ្ញាក់ផ្អើលហើយភ្លាមៗហ្នឹង Queen ក៏គេបានប្រោះជីវិតឲ្យនាងខ្លាចទៅជា TinkerBell ទៅហើយឈ្មោះរបស់នាងហ្នឹងគឺ Belle ហើយ Tinker ហ្នឹងបានន័យថាគឺជាឈ្មោះរបស់ក្រុមសម្ព័ន្ធដែលនាងត្រូវរស់នៅជាមួយអញ្ចឹងណាហើយភ្លាមៗហ្នឹង Queen ក៏គេបានប្រាប់ថាឲ្យនាងហ្នឹងរើសពីអា talent របស់នាងតើនាងមាន talent អីគេហើយនាងព្យាយាមដាររើសអា talent ខ្យល់ talent ទឹក talent បាក់សៃ talent ផ្កាយអស់ហើយប៉ុន្តែនៅតែអត់ត្រូវទេចូលដល់ចុងក្រោយនាងក៏បានត្រូវទៅនឹងអាផ្នែក Tinker ហ្នឹងទៅអញ្ចឹងអា Tinker ផ្សំជាមួយនឹងឈ្មោះ Belle ហ្នឹងក៏គេហៅនាងថា TinkerBell ហើយ Queen មើលទៅ Belle ថានាងដូចជាមានទេពកោសលពិសេសល្អជាងគេខ្លាំងមែនទែនអញ្ចឹងណាជារបស់កម្រមួយហើយភ្លាមៗហ្នឹងក៏ធ្វើឲ្យម្នាក់ស្រីមួយទៀតដែលជា Fairy ហ្នឹងណាប៉ុន្តែនាងគឺមានទេពកោសលក្នុងការដែលវាហោះបានលឿនជាងគេជាងឯងនៅក្នុងតំបន់របស់គេហ្នឹងមានអារម្មណ៍ថាដូចជាអត់ជួយចិត្តម្នាក់ហ្នឹងទេព្រោះម្នាក់ហ្នឹងក៏ជាមនុស្សដែលមាន talent ខ្លាំងជាងគេនៅក្នុងប្លុកហ្នឹងដែរអញ្ចឹងដល់ពេលវាមានគូប្រជែងថ្មីមួយវាប្រកាសជាអត់ស្អីត្រូវគ្នាអាហ្នឹងរឿងភាគច្រើនកើតលើមនុស្សស្រីអញ្ចឹងណាហើយយើងកាត់ពីនងមកហ្នឹងក្រុមដែលជាតំណាងរបស់ក្រុម TinkerBell ហ្នឹងក៏បាននាំនាងហោះមើលនៅក្នុងអា Pixel Hollow ហ្នឹងទីក្រុងគេមានសភាពរស់នៅយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងទៅហើយបន្ទាប់មកក៏ប្រាប់នាងថាបន្តិចទៀតហ្នឹងអាទេពធីតាតាមរដូវទាំង4ហ្នឹងគេនឹងធ្វើផ្លាស់ប្ដូររដូវចូលមកដល់រដូវ Spring ហើយ Spring បើយើងប្រែជាខ្មែរចាំខ្ញុំគិតថារដូវស្លឹកជ្រុះជ្រុះអញ្ចឹងណាអូច្រឡំរដូវផ្ការីដែលជាកំឡុងពេលបន្ទាប់ពី Christmas ហើយអញ្ចឹងទៅពួកក្រុម Fairy Tale ដែលជាតំណាងឲ្យតំបន់នីមួយៗហ្នឹងគេនឹងធ្វើដំណើរទៅកាន់ Mainland ដែលមានន័យថាទឹកដីរបស់មនុស្សយើងហ្នឹងហើយពួក TinkerBell យើងហ្នឹងគឺអត់អាចទៅដល់តំបន់ហ្នឹងបានទេព្រោះយើងអត់មានទេពកោសលឬក៏អត់មាន Magic ដែលអាចធ្វើឲ្យតាក់ទងទៅនឹង Nature ហ្នឹងបានហើយបន្ទាប់ពីនងមកហ្នឹងក៏គេបានទៅបង្ហាញនាងនៅក្នុងផ្ទះរបស់នាងហើយនាងក៏បានចូលទៅខាងក្នុងហ្នឹងហើយផ្លាស់ប្ដូរសម្ភារបំពាក់នោះចឹងទៅហើយកាត់ពីនងមកពួកគេក៏បានមកដល់កន្លែងទៅធ្វើការរបស់គេនេះហើយ TinkerBell ហ្នឹងនាងបានតុបតែងកាយដោយខ្លួនឯងច្នៃសម្ភារបំពាក់ដូចដែលយើងមើលឃើញហ្នឹងចឹងទៅប៉ុន្តែពីដំបូងនាងមានខ្លួនសនោះទេហើយយើងកាត់ដល់ប្លង់ទៀតមកហ្នឹងនៅកន្លែងហ្នឹងគឺមានអ្នកគ្រប់គ្រងម្នាក់គាត់ឈ្មោះថា Mary Mary ដូចជាមេភូមិមួយអញ្ចឹងណាចាំមកន័យថានៅក្នុងអា Pixel Hollow ហ្នឹងគេមាន5ក្រុម TinkerBell ហ្នឹងក្រុម Spring ក្រុម Autumn ក្រុម Summer ហើយនិងក្រុមពួករដូវរំហើយមួយទៀតខ្ញុំភ្លេចអង់គ្លេសគេថាម៉េចទេអញ្ចឹងពួកគេមានតួនាទីភារកិច្ចរៀងៗខ្លួនអញ្ចឹងទៅហើយ TinkerBell ហើយនិងក្រុម2នាក់ហ្នឹងក៏បានចាប់ដើមបំពេញភារកិច្ចជាមួយគ្នាហើយពួកគេក៏បានដឹកអីវ៉ាន់ដែលពួកគេផលិតបានយកទៅឲ្យក្រុមផ្សេងៗទៀតដើម្បីគេរៀបចំក្នុងការផ្លាស់ប្ដូររដូវដែលចូលមកដល់ខាងមុខហ្នឹងហើយនៅក្នុងពេលដែលគេកំពុងដឹករទេះជាមួយនឹងពួកម៉ាររបស់គេ2នាក់ហ្នឹងក៏ស្រាប់តែមានអាស្មៅមួយដែលស្មៅនៅក្នុងហ្នឹងយើងចាត់ទុកថាគេគឺជាតួអង្គអាក្រក់នៅក្នុងសាច់រឿងហ្នឹងអញ្ចឹងណាដូចជាយើងស្មៅមន់ចែទាំងអស់គ្នាប្រហែលជាធ្លាប់លេងមន់ចែទៅបើអ្នកធ្លាប់លេងមន់ចែហ្នឹងស្គាល់ថាស្មៅនេះវាមានលក្ខណៈយ៉ាងម៉េចហើយយ៉ាងហ្នឹងវាចេះរត់ហើយក៏វាបានរត់លឿនហើយវាបានរត់ដេញអ្នកទាំងអស់គ្នាហើយធ្វើអ្នកទាំងអស់គ្នាហ្នឹងដឹកអារតេះអីវ៉ាន់របស់ពួកគេដែលជាទីស្នាក់ការកណ្ដាលរបស់ក្រុមជំនុំរបស់គេឲ្យឡាយដើមឈើវិតមុនគេហ្នឹងណាហើយដល់ពេលអញ្ចឹងទៅក៏ធ្វើឲ្យភ្ញាក់ផ្អើលដល់គ្រប់គ្នាហើយក៏ TinkerBell ហ្នឹងក៏បានទៅសួរនាំមិត្តភ័ក្ដិស្រីៗ4នាក់នោះដែលពួកគេហ្នឹងគឺមានទេពកោសល្យក្នុងការប្រើទឹកប្រើពន្លឺប្រើបាក់សៃហើយនឹងមួយទៀតហ្នឹងគឺតាក់ទងទៅនឹងសួនច្បារហើយដល់ពេលអញ្ចឹងទៅពួកគេមានអារម្មណ៍ថាដូចជាចុះសម្រងគ្នាជាមួយនឹងអ្នកទាំង4ហ្នឹងខ្លាំងមែនទែនហើយពួកគេក៏ខ្លាចជាមិត្តល្អនឹងគ្នានោះទៅហើយទាំង4នាក់ហ្នឹងក៏ប្រាប់ថាតិចទៀតពួកគេនឹងទៅដល់អា Mainland នឹងហើយហើយ TinkerBell ក៏ប្រាប់ថានាងចង់ទៅកន្លែងហ្នឹងណាហើយពួកគេក៏ប្រាប់ថាណូពួកក្រុមមក TinkerBell ហ្នឹងគឺអត់អាចទៅកន្លែងនោះបានទេព្រោះអត់មាន talent ដែលតាក់ទងទៅនឹងអាធម្មជាតិអីអស់នឹងបានអញ្ចឹង TinkerBell ក៏ថាមិនក៏មិន unfair សម្រាប់ពួកនាងម៉េចពួកនាងគឺជាអ្នកធ្វើអាវត្ថុអស់នឹងឲ្យអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាបែរជាអត់ឲ្យនាងទៅហើយពួកម៉ាក់ទាំងបួនក៏ប្រាប់ថាធ្វើម៉េចអានឹងវាជាច្បាប់នៅតំបន់ហ្នឹងហើយព្រមព្រៀងនាងក៏ចេញពីពួកម៉ាក់ហ្នឹងមកហ្នឹងក៏ហោះតិចៗមកជួបនឹងដៃគូប្រជែងម្នាក់មួយដែលស្អីចូលចិត្តនាងនេះនិយាយទៅអត់តោះទាំងបានស្គាល់គ្នាផងអត់ចូលចិត្តគ្នាបាត់ហើយហើយ TinkerBell ក៏បានមកសួរម្នាក់ហ្នឹងហើយម្នាក់ហ្នឹងក៏ប្រាប់ថានាងគឺជាអ្នកដែលហោះហើរបានលឿនជាងគេនៅក្នុងតំបន់ហ្នឹងហើយចុះខ្លួនឯងធ្វើអីបានដែរបានជាចង់ទៅអាតំបន់ Mainland ហ្នឹងដែរហើយ TinkerBell ក៏ថាអីអ្នកឯងក៏រើសអើងខ្លាំងម៉េចហើយដល់ពេលចឹងទៅម្នាក់ស្អីក៏ប្រាប់ថាអត់រើសអើងដែរហ្នឹងគឺជាច្បាប់ហើយ TinkerBell ក៏មានអារម្មណ៍ថាអន់ចិត្តហើយវាគិតថាវានឹងទៅធ្វើអ្វីមួយដើម្បីមកបង្ហាញអ្នកទាំងអស់គ្នាហ្នឹងក៏ដូចជាដើម្បីតែអា Mainland ហ្នឹងដែរហើយ TinkerBell ក៏បានត្រឡប់មកឆ្នៃវត្ថុនានាដែលនាងអាចរើសឆ្នៃពីអាវត្ថុដែលនាងរើសបានពីអាតំបន់ផ្សេងៗដូចជាសំរាមដូចជារបស់ក្មេងលេងដែលវាខូចហើយត្រូវបានធ្លាក់មកពីភពមនុស្សអញ្ចឹងទៅណាហើយនាងឆ្នៃចោះឆ្នៃឡើងអញ្ចឹងទៅ Fairy Mary ហ្នឹងក៏គាត់បានចូលមកក្នុងកន្លែងហ្នឹងហើយប្រាប់នាងថាកុំចេះទៅយកសំរាមហ្នឹងចូលមកឆ្នៃលេងនៅតំបន់ហ្នឹងអញ្ចឹងវាអត់ល្អនោះទេហើយគាត់ក៏ប្រាប់ថាពួកយើងត្រូវតែត្រៀមខ្លួនដើម្បីទៅបង្ហាញខ្លួនណាកន្លែង preparation សម្រាប់តែ Queen ប្រាប់ថា
ក្រុមជំនុំទាំងអស់នោះគឺគេត្រៀមរួចរាល់ហើយក្នុងការទទួលរដូវផ្ការីកចូលមកដល់អញ្ចឹងពួកគេបានត្រៀមមកជាងមួយខែហើយព្រោះធម្មតារដូវផ្ការីកអញ្ចឹងគេមិនធ្វើឲ្យធម្មជាតិនឹងវាអស់ស្នូវាអស់អីអញ្ចឹងទៅហើយយើងដាំផ្កាដាំអីមកវិញអញ្ចឹងណាមានសត្វកន្លងមានសត្វអីហោះហើរពេញនោះអញ្ចឹងទៅហើយព្រមទាំងមានសម្ភារៈផ្សេងផ្សេងមកពេលភ្លាមភ្លាមហ្នឹងក៏ស្រាប់តែ ThinkerBell គេដឹករទេះបង្ហាញពីសមិទ្ធផលដែលគេបានបង្កើតនោះមកដល់កន្លែងហ្នឹងហើយក៏គេបានបង្ហាញទៅ Queen ទៅសិតតែបរាជ័យទាំងអស់បង្ហាញអត់បានទេមានរបស់មួយដូចជាយើងដូចជាកែវតាក់តងទៅនឹងអាផែនដីត្រឡប់ក្បាលចុះឡើងចុះឡើងធ្វើឲ្យវាធ្លាក់ទឹកធ្លាក់អីអញ្ចឹងទៅហើយមួយទៀតហ្នឹងគឺដូចជាកំព្រឹងដែលយើងបាញ់ខ្យល់ឬក៏បាញ់ពណ៌អញ្ចឹងតែទៅតែអត់បានជោគជ័យទាំងអស់ហើយពួកគេក៏ប្រាប់ថាអុយ ThinkerBell បច្ចុប្បន្នប្រយោជន៍មិនរំខានពេកគេខ្លាំងណាស់ហើយយើងកាត់ពីនឹងមក ThinkerBell នឹងទៅកន្លែងរបស់នាងហើយនាងមានអារម្មណ៍ថាតូចចិត្តខ្លាំងមែនទែនដែលខ្លួនអាចធ្វើអ្វីមួយដើម្បី impress ទៅមនុស្សទាំងអស់ក្នុងបានអញ្ចឹងណាហើយភ្លាមៗហ្នឹង Mary ក៏គាត់បានចូលមកនិយាយលួងលោមប្រាប់ទៅ ThinkerBell ថាចូលធ្វើជាខ្លួនឯងនឹងទៅកុំព្យាយាមទៅធ្វើដូចអ្នកដទៃហើយយើងប្រោតនឹងអ្វីដែលយើងមានទៅចំណេះចំណាយរបស់យើងគឺយើងអ្នកបង្កើតហើយនឹង fix អាសិងដែលវាខុសហើយវាល្អឡើងវិញតែ ThinkerBell នៅតែអត់ឯកភាពទេហើយ Mary ក៏គាត់បានហោះចេញទៅកាត់ពីនងមក ThinkerBell ក៏បានទៅជួបពួកម៉ាក់ស្រីរបស់នាងទាំង4ហ្នឹងហើយឲ្យពួកគេនឹងជួយបង្រៀនពីទេពកោសល្យរបស់អ្នកទាំង4ហ្នឹងមកខ្លួនមក ThinkerBell នេះនៅតែគិតថាខ្លួនឯងនឹងអាចរៀនអាចំណេះចំណាយរបស់អ្នកទាំង4នឹងបានចេះហើយនៅតែគិតថាអាចំណាយ ThinkerBell របស់ខ្លួនឯងជាអ្នកធ្វើអាវត្ថុផ្សេងៗសម្រាប់គេប្រើប្រាស់នៅក្នុងក្រុមហ៊ុនឬក៏នៅក្នុងភូមិរបស់គេនឹងគឺមិនមែនជាទេពកោសល្យរបស់នាងទេហើយពួកម៉ាក់ទាំង4គេនឹងក៏គេថាអូខេល្អប៉ុន្តែអញ្ចឹងគេនឹងសាកបង្រៀនទៅ ThinkerBell ឯងហើយដបងនឹងម្នាក់មួយដែលជាទេពធីតាទឹកក៏បានបង្រៀនឲ្យ ThinkerBell នាងទៅដងទឹកយកទៅដាក់លើសំណាញ់ពីងពីងប៉ុន្តែទោះបីជាប្រឹងប្រែងយ៉ាងណាក៏នៅតែបរាជ័យដដែលហើយអ្នកទី2នេះគឺបង្រៀនឲ្យ ThinkerBell ទៅយកពលឺពីព្រះអាទិត្យដើម្បីដាក់ចូលទៅក្នុងអាកន្លែងពួកសានប៉ិលអំពេចណាពួកពេលយប់ដល់ពេលដែលព្រះអាទិត្យលិចទៅនឹងពួកអំពិលអំពេនឹងមានពន្លឺហើយព្យាយាមកន្លែងនឹងព្យាយាមច្រើនដងក៏នៅតែអត់បានប្រយោជន៍ដែររហូតធ្វើឲ្យពួកអំពិលអំពេនេះវាឆ្ងល់ចំហើយអីនេះការមិនបោះពន្លឺឲ្យខ្ញុំចាប់ដេញបានដល់ពេលចុងក្រោយអាពន្លឺទៅទៅនៅកតុយរបស់ ThinkerBell នឹងពួកអំពិលអំពេដេញចាប់ឡើងពេញនឹងចឹងទៅហើយដល់ពេលម្នាក់មួយទៀតនោះគឺតាក់ទងទៅនឹងអាជំនាញក្នុងការហោះហើរវាបានទៅបង្រៀនសត្វបក្សីដែលទៅតកើតមកកូនទៅរស់នឹងឲ្យវារៀនហើរចឹងទៅហើយ ThinkerBell វាបរៀនអត់ចេះទេវាទៅឆ្កងវាទៅឆៅធ្វើអាកូនត្រីនឹងវាខ្លាចវាសុកចិត្តចូលទៅក្នុងពងវិញឡើយនឹងក៏ប្លែងតើវាសុកចិត្តចូលទៅក្នុងពងឲ្យវារៀនហោះជាមួយ ThinkerBell នឹងទេហើយដល់ពេលចឹង ThinkerBell វាខឹងវាអន់ចិត្តខ្លួនឯងវាខ្លាចមិនបានវារៀនមិនចេះហើយដល់ពេលមានអាអ្នកដែលជាអ្នកញៀមផ្លូវនៅក្នុងមហាកំពែងគេមួយនោះក៏បានសម្លឹងមើលថាងនឹងស្អី ThinkerBell នឹងមិនព្រមទៅធ្វើតំណែងធ្វើអីរបស់ខ្លួនឯងទេមកចង់រៀនអីទេហើយស្រាប់តែ ThinkerBell វាមើលឃើញអានត្រីមួយនៅលើវាហាវាថាអូមិនបរៀនជាមួយអាគក់កូនតូចអង្គទេវាគ្នាមកបាយទេស្រាប់តែរៀនជាមួយអាធំវិញក៏គេហោះទៅលើអាធំហ្នឹងម៉ែអានត្រីក៏ឃើញ ThinkerBell ភ្លាមនោះក៏បានហោះសំកាំងមករកពួកគេមកដេញចាប់ ThinkerBell ពេញទីក្រុងនោះអញ្ចឹងហើយពួក Affairitate តូចតូចផ្សេងៗទៀតហ្នឹងបានរត់ពេញទឹកពេញដីនៅក្នុងរត់ចូលកន្លែងរកកន្លែងពួនផ្សេងៗចឹងណាហើយដល់ពេលចុងក្រោយ ThinkerBell បានខោះទៅដល់ដើមឈើមួយដែលនៅក្នុងហ្នឹងគឺមានទេពធីតាដែលហោះលឿនជាងគេកំពុងនៅខាងក្នុងហ្នឹងដែរហើយនាងក៏ប្រាប់ថាអេអត់ឲ្យពូនហ្នឹងកន្លែងរបស់ខ្ញុំទេហានត្រីក៏បានមកដល់កន្លែងហ្នឹងហើយចុកចុកចឹងទៅធ្វើឲ្យម្នាក់មួយ Fairy Tale ហោះហើរហ្នឹងធ្លាក់មកដល់ខាងក្រោមហើយដល់ពេលមកដល់ខាងក្រោមហ្នឹង ThinkerBell ក៏វាធ្លាក់មកដែរធ្វើឲ្យម្នាក់ខាងស្រីហ្នឹងចេញមកខាងក្រៅហានត្រីនឹងឃើញហ្នឹងក៏ចុកចុកចឹងទៅតែសំនាងល្អឲ្យបានទេពធីតារបស់គេទាំងអស់នោះជួយការពារបោះគ្រាប់បោះធម្មជាតិបោះឲ្យមកពេញគប់ដុំថ្មគប់អីចឹងទៅធ្វើឲ្យត្រីហ្នឹងវាហោះចេញទៅបាត់ទៅប៉ុន្តែកន្លែងហ្នឹងគឺ Fairy Tale ហោះហើរហ្នឹងខាងនឹង ThinkerBell ខ្លាំងមែនទែនហើយពួកគេក៏បានមិនថាបន្តទេគាត់ថាលែងនិយាយជាមួយ ThinkerBell អញ្ចឹងណាពួកគិតថានាងហ្នឹងដូចជាធ្វើឲ្យគេមានបញ្ហាច្រើនមែនទែនហើយដល់ពេលកាត់ពីនងមក ThinkerBell ក៏គេខូចចិត្តហើយគេហោះត្រឡប់ទៅដល់ផ្ទះរបស់គេវិញហើយតែមុនទៅដល់ផ្ទះនាងក៏បានទៅដល់អាកន្លែងឆ្នេរសមុទ្រមួយខាងក្រោមហ្នឹងនាងក៏ឃើញពន្លឺមួយដែលជាពន្លឺរបស់សំភារៈផ្សេងៗដែរអញ្ចឹងរបស់អាក្មេងដែលតាក់ទងទៅនឹងអារបស់ប្រអប់ក្មេងលេងប្រអប់ playing អញ្ចឹងទៅ ThinkerBell ក៏បានចូលទៅ fix វាធ្វើឲ្យរបស់ហ្នឹងវាដំណើរការឡើងវិញអញ្ចឹងទៅហើយពួកអាពួកម៉ាក់ស្រីទាំង4នាក់របស់វាហ្នឹងក៏បានទៅក្លំមើលសកម្មភាពរបស់ ThinkerBell ដល់ពេលគាត់នាងធ្វើហើយហ្នឹងពួកគេទាំង4ហ្នឹងក៏ចេញមកអបអរសាទរថាអូ ThinkerBell ឯងពិតជាមានទេពកោសល្យជំនាញក្នុងការកែប្រែក្នុងការរៀបចំគ្រោងដូចជួសជុលអាសម្ភារៈខូចខូចអញ្ចឹងមែនតែ ThinkerBell វានៅតែនិយាយទៅដែរថាអត់ទេខ្ញុំអត់មានទេពកោសល្យអាហ្នឹងទេកុំចេះតែមកប្រាប់ខ្ញុំថាឲ្យខ្ញុំហ្នឹងធ្វើអស់ហ្នឹងខ្ញុំអត់ចង់ធ្វើទេហើយពួកគេក៏គ្មានយោបល់អីដែរហើយក៏ខ្ទប់ឲ្យ ThinkerBell នៅឈរគិតម្នាក់ឯងនៅកន្លែងហ្នឹងទៅដោយសារតែពួកម៉ាក់ចុងក្រោយដែលគេមានទេពកោសល្យក្នុងការតុបតែងសួនច្បារហ្នឹងអត់ព្រមបង្ហាត់វិជាបន្តទៅ ThinkerBell ទៀតហ្នឹងនាងក៏បានទៅសុំរៀនវិជាអហោហាលឿនហ្នឹងពីដៃគូបច្ចេកទេសរបស់នាងនោះទៅតែម្នាក់ស្រីហ្នឹងដំបូងអត់ព្រមបង្រៀននោះទេលុះត្រាតែ ThinkerBell នាងបានរៀបរាប់ពីអសកម្មភាពដែលនាងបានរៀនពីជាមួយពួកម៉ាក់ទាំង4ហ្នឹងហើយក៏បានប្រាប់ថាពួកម៉ាក់ទាំង4ហ្នឹងឥឡូវគេអត់សង្ឃឹមលឿននាងខ្លាំងណាស់ព្រោះនាងរៀនអីក៏អត់ចេះដែរដល់ពេលចឹងទៅសុំម្នាក់ស្រីហ្នឹងក៏វានឹកឃើញតបិចខ្វក់មួយអញ្ចឹងណាវាក៏ប្រាប់ថាបើសិនជាទៅរៀនចាប់អាស្មៅកំណាចនៅក្នុងសួនហ្នឹងបានហ្នឹងក៏វាអាចជាផ្នែក
កមួយនឹងក៏ដូចជាការបង្ហាញទៅប្រាប់ Fairy Tale តុបតែងសួនច្បារនឹងថា Tinkerbell ឯងនឹងអាចរៀនចេះផ្នែកតុបតែងសួនច្បារនឹងបានហើយពួកគេក៏ deal ជាមួយគ្នានោះទៅហើយពួកគេក៏បានចាប់ដើមសកម្មភាពក្នុងការដេញចាប់អាស្មៅរត់លឿននោះពេញក្នុងសួនច្បារនោះទៅ Tinkerbell នឹងបានរៀបចំដាក់អន្ទាក់ដូចជាយើងដាក់អន្ទាក់សត្វអញ្ចឹងណាហើយនាងក៏បានជិះអាសត្វកដោរបស់នាងដែលវាមានឈ្មោះថាឈីសនឹងដេញចាប់ពួកគេពេញនឹងដោយព្រោះដំបងរបស់នាងឆក់ទាញអញ្ចឹងទៅហើយក៏ធ្វើឲ្យពួកគេនឹងចូលមកខាងក្នុងនឹងបានប៉ុន្តែនៅពេលដែលចូលមកដល់ខាងក្នុងហើយក៏ស្រាប់ម្នាក់មួយដែលជាដៃគូប្រជែងរបស់នាងក៏មើលឃើញថាអូ Tinkerbell ប្រកបជាអាចធ្វើបានហើយនាងក៏បានប្រឡែងអាសត្វនឹងរត់ទៅវិញទៅហើយរត់ទៅមករត់ទៅរត់ទៅវិញរត់ទៅមករត់ទៅវិញរត់ទៅមកអញ្ចឹងទៅធ្វើឲ្យអាសត្វនឹងវាកើនឡើងកាន់តែច្រើនអញ្ចឹងទៅហើយក៏រត់ចូលមកខាងក្នុងទ្រុងនឹងប៉ុន្តែទ្រុងនឹងវាអាចទប់អាទម្ងន់នៃសត្វម៉ៅទាំងអស់នឹងបានហើយក៏ធ្វើឲ្យអាស្មៅនឹងវារត់ពេញក្នុងភូមិរបស់ Pixie Hollow អញ្ចឹងទៅរហូតដល់ចុងក្រោយនឹងវាបានរត់ទៅដល់អាតំបន់ដែលគេត្រៀមទទួលរួចរាល់សម្រាប់អារដូវផ្ការីកចូលមកដល់នោះអញ្ចឹងណាហើយធ្វើឲ្យអ្វីៗដែលគេបានត្រៀមនឹងខ្ទេចខ្ទីអស់រលីងគ្មានសល់នោះទេទៅពេលជុំទៅស្រាប់តែ Queen ចេញបង្ហាញខ្លួនមកក៏មានអារម្មណ៍ថាអន់ចិត្តខ្លាំងមែនទែនដែល Tinkerbell នឹងបានធ្វើរឿងនឹងកើតឡើងនៅក្នុងអាតំបន់របស់គេនឹងព្រោះស្អែកនឹងរដូវផ្ការីកនឹងចូលមកដល់ហើយឥឡូវអ្វីដែលគេត្រៀមចាំទទួលនឹងវាបានខ្ទេចអស់ទៅហើយហើយដល់ពេលអញ្ចឹង Queen ក៏គាត់បានជំនុំជាមួយនឹងរដ្ឋមន្ត្រីតំណាងឲ្យភូមិទាំង5នឹងឥឡូវយើងធ្វើម៉េចដើម្បីឲ្យរដូវផ្ការីករបស់យើងនឹងវាអាចប្រព្រឹត្តទៅបានទាន់ពេលវេលាហើយភ្លាមនឹងពួកគេក៏ពិភាក្សាគ្នាបន្តិចទៅហើយ Mary ដែលជា Fairy Tale តំណាងឲ្យភូមិ Tinkerbell នឹងក៏បានប្រាប់ថាយើងអាចធ្វើទាំងអស់នឹងបានទាន់ពេលវេលានោះទេនេះអាចមានសមត្ថភាពក្នុងការ fix អាសេនទាំងអស់នោះឲ្យវាបានទាន់ពេលវិញអញ្ចឹងទៅណាហើយទាំងអស់គ្នានឹងភ័យឆោឡោខ្លាំងមែនទែនព្រោះធម្មតាយើងដឹងហើយអាចរ៉ាននៃធម្មជាតិតែមានផ្នែកណាមួយដែលវាស្ទាក់នោះវានឹងធ្វើឲ្យយើងទៅជាខុសធម្មជាតិអីអាកាសធាតុប្រែប្រួលអញ្ចឹងទៅណាដូចយើងនៅតាមមរិះនេះប្រកាសជាភ្លៀងខុសរដូវឬក៏ផ្លែឈើវាមិនទុំវាមិនអីអញ្ចឹងទៅណាដល់ពេលអញ្ចឹងគេប្រកបវិធីសាស្ត្រក្នុងការធ្វើយ៉ាងណាវាបានល្អថែមទៀតហើយជាងកាត់ពីនងមក Tinkerbell ក៏គិតថាខ្លួនឯងនឹងបានសាងកំហុសធ្ងន់មែនទែននៅក្នុងអាព្រឹត្តិការណ៍ចុងក្រោយហ្នឹងណាហើយនាងក៏គិតថាខ្លួនឯងនឹងគួរតែទៅលាក់ខ្លួនឬក៏ទៅកិច្ចពិធានាទៅឲ្យបានផុតពីកន្លែងភូមិរបស់ Pixie Hollow ហ្នឹងហើយនាងក៏បានចូលទៅអាកន្លែងតំបន់វេទមន្តហ្នឹងដើម្បីយកកម្លាំងដើម្បីផឹកអាទឹកហ្នឹងអីចឹងឲ្យវាមានកម្លាំងឡើងវិញចឹងទៅណាដល់ពេលភ្លាមៗហ្នឹងភ្លាមៗហ្នឹងនាងក៏បានជួបជាមួយនឹងទេវតាប្រុសដែលនៅកន្លែងហ្នឹងជាអ្នកថែរក្សាអាទឹកវេទមន្តហ្នឹងហើយ Tinkerbell ក៏បានហៅឈ្មោះទេវតាប្រុសនោះចោលឈ្មោះល្អណាស់ហើយទេវតាប្រុសក៏និយាយឲ្យកនាងស្គាល់ឈ្មោះខ្ញុំហើយ Tinkerbell ក៏ប្រាប់ថាណាមស្គាល់អ្នកដែលយាមអាទឹកវេទមន្តហ្នឹងនោះហើយដល់ពេលចឹងទៅទេវតាប្រុសក៏គេដាក់ខ្លួនថាការងារខ្ញុំគ្រាន់តែមើលថែរក្សាហ្នឹងវាគ្មានអីអស្ចារ្យនោះទេហើយ Tinkerbell ក៏គេស្រាប់តែធ្វើជាអ្នកជំរុញទឹកចិត្តថាណូកុំឲ្យទេវតាប្រុសឯងគិតអញ្ចឹងអ្នកឯងកិច្ចការរបស់អ្នកឯងគឺត្រូវតែមានមោទនភាពហើយអ្នកឯងធ្វើការងារហ្នឹងគឺល្អខ្លាំងមែនទែនហើយដល់ពេលវាភ្លេចខ្លួនអ្នកឯងហ៎វាភ្លេចខ្លួនអាថាលិនឯខ្លួនឯងហ្នឹងគឺជាអ្នកដែលច្នៃរបស់អស់ហ្នឹងអញ្ចឹងទៅណាហើយដល់ពេលអញ្ចឹងក៏វាមានអារម្មណ៍ថាអៀនខ្លួនឯងក៏វាបានហោះចេញពីកន្លែងហ្នឹងបាត់ទៅកាត់ពីនងមក Tinkerbell ក៏គិតថាយើងអត់គួររត់គេចពីបញ្ហានោះទេហើយយើងគួរតែចូលទៅដោះស្រាយនៅបញ្ហានោះហើយលើពីនេះទៀតនាងក៏គិតថានេះគឺជាថាលិនដែលនាងមានអញ្ចឹងនាងគួរតែធ្វើវាឲ្យបានល្អហើយនាងក៏បានទៅមើលអាសនព្រះដែលនាងបានច្នៃកាលពីដំបូងហ្នឹងនាងច្នៃអានឹងអត់នឹងបានប្រយោជន៍អីផងឥឡូវនាងគួរតែធ្វើអាហ្នឹងវាមានប្រយោជន៍សម្រាប់សហគមន៍របស់នាងទៅហើយនាងក៏បានទៅរកអាវត្ថុផ្សេងៗនៅកន្លែងរោងជាងរបស់នាងហ្នឹងច្នៃចោះច្នៃឡើងទៅធ្វើអាវត្ថុអត់ទាំងអស់ហ្នឹងអាចដំណើរការបានហើយយើងកាន់ប្លង់ទៀតមកណាកន្លែងដើមវេទមន្តនេះវិញ Queen ហើយនឹងអ្នកទាំងអស់គ្នានឹងកំពុងតែផ្អើលឆោឡោហើយកំពុងតែគិតថាតើចេះឥឡូវយើងត្រូវធ្វើម៉េចទៅដើម្បីឲ្យវាបានទាន់ពេលវេលាហើយអ្នកដែលទាំងអស់គ្នានឹងក៏បានទៅបំពេញភារកិច្ចរៀងៗខ្លួនចឹងទៅហើយរំពេចនឹងក៏ស្រាប់តែ Tinkerbell គេចេញមកប្រាប់ថាគេបានច្នៃអាម៉ាស៊ីនរបស់គេនឹងហើយអញ្ចឹងវាអាចធ្វើឲ្យពេលវេលានឹងវាប្រព្រឹត្តទៅបានទាន់ពេលវេលាហើយនឹងក៏បានសាកល្បងម៉ាស៊ីននឹងឲ្យ Queen មើលព្រោះខ្លាចគេអត់ជឿទុកចិត្តចឹងណាហើយនឹងក៏បានទៅបាញ់លើអាសត្វកន្លងនឹងទៅហើយបាញ់ទៅឃើញបានមែនហើយបាញ់ពណ៌បាញ់អីចឹងទៅខាងម៉ាស៊ីនវាដំណើរការបានចឹងហើយភ្លាមៗនឹង Fairy Tale ដែលជាអ្នកហោះហើរលឿនជាងគេវាមានអារម្មណ៍ថាចំណែនចឹងណាវាក៏ចេះមកខ្វាត់ Tinkerbell ហើយប្រាប់ថា Tinkerbell ចាំមកបំផ្លាញភូមិសាទៀតឲ្យមែនអត់លើមុនបំផ្លាញអត់ចិត្តឥឡូវពួកគេកំពុងតែប្រព្រឹត្តទៅម្ដងទៀតក៏មកញ៉ៃញ៉ៃអ្នកឯងចេញទៅអ្នកឯងធ្វើនឹងអត់បាននោះទេហើយ Tinkerbell វាបានប្រកែកថាអត់ទេវាអាចធ្វើនឹងបានបើសិនជាមានការជួយពីទាំងអស់គ្នាហើយម្នាក់នោះទៅថាអត់ទេកុំឲ្យ Tinkerbell ធ្វើអីហើយ Tinkerbell ក៏បានជួយប្រកែកគ្នាលោកដល់ចុងក្រោយនឹងក៏បាននិយាយពីអាវិធីសាស្ត្រដែលម្នាក់ស្រីនឹងបានធ្វើទៅលើនាងមករៀនឲ្យនាងទៅរៀនអាការរចនាសួនច្បារនឹងទៅប្រមឲ្យដេញចាប់អាសត្វនោះអញ្ចឹងទៅហើយក៏បានហើយទេតិដាហោះហានក៏បានផ្លាត់មាត់និយាយថានាងគឺជាអ្នកដែលធ្វើឲ្យអាសត្វស្មៅកំណាញនឹងវារត់បុកកន្លែងនឹងអីអញ្ចឹងទៅ Queen ក៏នឹកឃើញថាអូអញ្ចឹងមិនមានតែ Tinkerbell ក្នុងការប្រព្រឹត្តទៅកំហុសនឹងទេ Fairy Tale ឯងនឹងក៏មានចំណាយដែរដល់ពេលអញ្ចឹងគាត់ក៏បានទៅឲ្យទេតិដានឹងចាក់ចេញពីដែនដីនឹងទៅហើយពួកគេក៏បានចាប់ផ្ដើមរួមគ្នាក្នុងការច្នៃម៉ាស៊ីនទាំងអស់នឹងយកពីផ្នែកផ្សេងៗមកទៅគូទៅដាក់សាទទៅដាក់អីអញ្ចឹងទៅហើយម៉ាស៊ីនរួមគេដោយរបៀបយើងថាអាបង្កើនអាសង្វាក់ផលិតកម្មណាពីមុនយើងគ្រាន់ក្របគូដៃគូអីធម្មតាអញ្ចឹងទេតែយើងនឹងយើងយកអ្វីៗទាំងអស់មកច្នៃឲ្យខ្លាចទៅជាម៉ាស៊ីនទៅអញ្ចឹងធម្មតាតែវាម៉ាស៊ីនទៅវាលឿនដូចជាយើងតាក់ទងទៅនឹងអាការឧស្សាហកម្មអីអញ្ចឹងពេលពួកគេក៏អាចធ្វើអាកិច្ចការទាំងអស់នឹងបានសម្រាប់កាត់ណប្លង់ទៀតមកនឹងពួកគេក៏ត្រៀមទទួលក្នុងរដូវ Spring នឹងពោពេញដោយសេចក្តីរីករាយហាប់ការក៏ចាប់ដើមរីកជាដំណាងប្រាប់ថារដូវការរីកនឹងវាបានចូលមកដល់ហើយហើយទាំងអស់គ្នាត្រៀមលក្ខណៈរួចរាល់ក្នុងការទទួលរដូវការរីកនឹងថៃតន្ទឹមនឹងនោះដែរពួកម៉ាទាំង4ក៏បានបបួល Tinkerbell ទៅលេងអាមែនឡែននឹងដែរប៉ុន្តែនាងបានបកកាយថានាងអត់មានកតាបកិច្ចអីដែលត្រូវទៅលេងនៅបោះនោះទេហើយព្រៀងៗនោះកូនចៅប
រុសពីរនាក់របស់នាងនឹងក៏បានដឹកប្រអប់ផ្លេនឹងយកមកឲ្យនាងមហានាងទៅពេលភូមិមារីរបស់នាងនឹងក៏បានប្រាប់ថានាងមានកាតព្វកិច្ចមួយគឺត្រូវយកប្រអប់ផ្លេទៅឲ្យកូនក្មេងនៅដែនដីមនុស្សវិញឲ្យបានព្រោះនេះហើយគឺជាអ្វីដែលនាងត្រូវធ្វើហើយអញ្ចឹងទៅក៏គេប្រាប់ថាអូខេឥឡូវខ្ញុំមានកិច្ចការដែលត្រូវធ្វើអញ្ចឹងខ្ញុំទៅអាមែនឡែននឹងដែរហើយពួកគេក៏បានប្រសិទ្ធីឲ្យគ្នាអញ្ចឹងទៅហើយសម័យតាកូនចៅពីនាងក៏វាទៅជាមួយដែរហើយឃ្វីនក៏បានឲ្យថាមពលឲ្យពួកគេនឹងអាចដឹកប្រអប់ផ្លេនឹងបានហើយសត្វព្រាបនឹងក៏បានហោះហើរជាមួយនឹងហ្វូងទេពធីតាជាច្រើនគេទៅហើយទៅដល់អាឋានមនុស្សនឹងគេក៏បានជប់ធ្វើឲ្យរដូវរងារនឹងត្រូវរលាយផុតទៅហើយរដូវផ្ការីកក៏បានត្រឡប់ចូលមកពុះពេញដោយសេចក្តីរីករាយពុះពេញនឹងភាពស្រស់ស្អាតអញ្ចឹងទៅហើយដល់ពេល Tinkerbell នឹងក៏បានជិះយកប្រអប់នឹងធ្វើយ៉ាងម៉េចនឹងដើម្បីអាចទៅដល់កន្លែងផ្ទះរបស់កូនក្មេងទាំងអស់នោះហើយនឹងក៏បានជិះឆ្វែលមកជុំពីជុំហោះមកជុំពីជុំអញ្ចឹងទៅក៏ចង់ក្រោយនឹងបានទៅរកឃើញតូបមួយដែលនឹងគិតថានឹងគឺជាម្ចាស់របស់ប្រអប់ផ្លេនឹងហើយហើយនឹងក៏បានដាក់ប្រអប់ផ្លេនៅនឹងទៅហើយគូបង្អួយប្រាប់ក្មេងស្រីនឹងទៅក្មេងស្រីនឹងបើកមកសប្បាយចិត្តមែនតើហើយនាងទន្ទឹមនឹងនឹងដូចជាដាក់ទឹកត្រូវណាពួកកូនស្រីនេះវាមានបតាសារមួយនៅកករបស់វាក៏វាយកមកចាក់លើប្រអប់ផ្លេនឹងទៅចាក់ទៅក៏ផ្លេនឹងត្រូវហើយ Tinkerbell គេមើលពីឆ្ងាយគេសប្បាយចិត្តខ្លាំងមែនតើកូនស្រីនឹងក៏បានរត់ទៅប្រាប់ម៉ាក់គេថាម៉ាក់ខ្ញុំបានប្រអប់ផ្លេមួយស្អាតមែនតើពួករកឃើញវិញហើយហើយរឿង Tinkerbell 2008ឬវគ្គ1ក៏ចប់ដោយសង្ខេបតែប៉ុណ្្នឹងទៅហើយនៅចុងសង្ខេបនៃរឿងនោះក៏មានសម្លេងរបស់ទេពធីតាគាត់និយាយថាបើសិនជាយើងគិតថាយើងរកបានរបស់ក្មេងលេងនៅខាងក្រៅបន្ទប់របស់យើងឬក៏យើងឃើញនាឡិការបស់យើងដែលវាធ្លាប់ខូចនឹងវាត្រូវបានជួសជុលវិញពីដំណើរការឡើងវិញបានន័យថានៅក្បែរនោះប្រកបជាមានទេពធីតាដ៏ស្រស់ស្អាតឬក៏ទេពធីតាដ៏ប្រកែណាម្នាក់ហ្នឹងមកធ្វើអាវត្ថុទាំងអស់ហ្នឹងឲ្យយើងជាក់ជាមិនខានហើយអញ្ចឹងយើងសូមគំភ្លេចអរគុណទៅពួកគាត់ផងជាចុងក្រោយបើសិនជាទាំងអស់គ្នាចង់មើលរឿង Tinkerbell វគ្គ2ជាបន្តទៀតក៏ព្រិចខមមិនប្រាប់ខ្ញុំផងហើយបើសិនជាអត់ទេក៏ខមមិនប្រាប់ថាអត់ចង់ដែរហើយជាចុងក្រោយគំភ្លេចចុច Subscribe ឲ្យប៉ោរបស់ខ្ញុំឲ្យដាក់រូបកណ្ដឹងផងជម្រាបលា bye bye ជម្រាបសួរប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូសម្ដែងរឿងជាទីមេត្រីជាពិសេស fan របស់រឿង Tinkerbell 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 កុំភ្លេចចុច Subscribe Tinkerbell Tinkerbell ឲ្យប៉ោ Diamond ខ្ញុំ Tinkerbell វគ្គ2នេះចំណងជើងជាភាសាអង់គ្លេសមួយទៀតរបស់គេមានន័យថា Tinkerbell The Lost Treasure ដែលផលិតឡើងក្នុងឆ្នាំ2009ដោយ Walt Disney ដដែលប៉ុន្តែលើនេះគេមិនមែនផលិតជា version ដើម្បីចាក់ក្នុងរោងកុនទេគេផលិតជា version ដែលលក់ជា DVD ដើម្បីឲ្យយើងចាក់មើលតាមផ្ទះរៀងរៀងខ្លួនទៅហើយវគ្គ2នេះគឺកាន់តែល្អមើលជាងវគ្គ1ទៅទៀតអានីមិនចេះតែនិយាយតែស្គាល់នោះទេតែអានីនិយាយការពិតណាវគ្គ2នេះសាច់រឿងគេផ្ដោតសំខាន់ទៅលើបេសកកម្មថ្មីរបស់ Tinkerbell ក៏ពេលដែលនាងត្រឡប់មកពីអាដានដីមែនឡែនហើយនឹងបេសកកម្មមួយចំនួនទៀតដែលនាងត្រូវធ្វើជាមួយនឹងពួកម៉ាក់របស់នាងឈ្មោះថា Torrent ទាហានការពារនៅដើមវិតមន្តទឹកវិតមន្តសម្រាប់គេប្រើប្រាស់នៅក្នុង Pixie Hollow ហ្នឹងណាដូច្នេះសូមទៅចុច Subscribe ឲ្យប៉ុស Diamond Studio សម្រាប់រឿងឲ្យដាក់រូបកណ្ដឹងផងមុននឹងយើងបន្តដំណើរទៅលេងអាដានដី Pixie Hollow របស់ Tinkerbell ទាំងអស់គ្នា Tinkerbell Tinkerbell តាមរឿងដំបូងឡើយយើងលើកសម្លេងពីពណ៌នារបស់ Fairy ក៏រៀបរាប់ប្រាប់យើងអំពីដំណើរនៃការផ្លាស់ប្ដូររដូវទាំង4នៅក្នុងតំបន់ Pixie Hollow ក៏ដូចជាតំបន់ធម្មជាតិផែនដីយើងទាំងមូលនឹងដែររដូវរងារដូវសឹកជ្រៅជើងរដូវក្តៅនិងរដូវរំហើយហើយយើងរាប់8ឆ្នាំតែតែមានព្រឹត្តិការណ៍ព្រះច័ន្ទដ៏ធំណាស់តែតែកើតឡើងម្ដងនៅលើផែនដីយើងដែលពេលនោះគឺជាពេលវេលាដ៏ល្អឬក៏ពេលវេលាដ៏កម្រមួយរបស់ក្រុម Pixie Hollow ក្នុងការដែលវាទទួលយកអធិមពលនឹងចូលមកក្នុងភូមិរបស់ពួកគេដើម្បីបំពេញណាចំណុចខ្វះខាតក៏ដូចជាវេទមន្តឬក៏ដូចជាអាសកម្មភាពដែលពួកគេបានប្រើប្រាស់អស់រយៈពេល8ឆ្នាំត្រឡប់ឲ្យបានល្អឲ្យបានខ្លាំងក្លាឡើងវិញហើយចង្កាត់មកយើងក៏បានទៅឃើញសកម្មភាពរបស់ Terrence Terrence នឹងគាត់គឺជាទាហានការពារអាដាមទឹកវិតមុននឹងជាមួយនឹងក្រុមការងាររបស់គាត់កំពុងតែធ្វើការយ៉ាងញាប់ដៃញាប់ជើងតែម្ដងណាហើយរំពេចនឹងអាពេលវេលាដែលត្រូវសុបសម្រាប់នឹងក៏បានចូលមកដល់ Terrence ក៏បានហោះចេញពីអាដាមឈើនឹងហើយធ្វើដំណើរយ៉ាងលឿនសម្ដែងទៅភូមិរបស់ក្រុម Tinkerbell ហើយគាត់ទៅដល់កន្លែងហ្នឹងគេសប្បាយចិត្តមែនទែននៅពេលដែលបានឃើញ Tinkerbell ណានិយាយទៅ Terrence ហើយនឹង Tinkerbell គេបានខ្លាចតែជាពួកម៉ាក់ដ៏ស្និទ្ធស្នាលនឹងគ្នាហើយ Tinkerbell គេបានកសាងឬក៏បង្កើតវត្ថុថ្មីថ្មីជាច្រើនទៀតដែរតែឯមានគិតថាវត្ថុនោះអ្នកប្រកាសជាស្គាល់ហើយអាទុកដែលយើងអាសាលេងកាលតែយើងនៅក្មេងៗអញ្ចឹងជាមួយនឹងស្លឹកបៀជាមួយនឹងកស៊ូដាក់ចងនៅពីខាងក្រោយទៅហើយល្វីវាទៅធ្វើវាទៅមុខយ៉ាងលឿនអេដមីនធ្លាប់លេងនិយាយមែនមិននិយាយតែស្គាល់ទេហើយដល់ពេលអញ្ចឹងទៅ Terrence គេក៏បានយកអាខ្ចៅរបស់គេមួយយកមកឲ្យ Tinkerbell នឹងទៅហើយគេជួយគ្នាបន្តិចបន្តួចទៅក៏ធ្វើឲ្យទូកគេដំណើរការបានទៅខាងមុខហើយពួកគេក៏បានដាក់នៅក្នុងទឹកទៅជិះទៅយ៉ាងលឿនមកប៉ុន្តែដល់ពេល Terrence ទូកវានឹងគឺអត់មានអីទេវាលិចទៅក្នុងទឹកបាត់ហើយអញ្ចឹងវាចាវផងវាដើរនៅក្នុងទឹកនឹងផងហើយចំណែក Tinkerbell គេជិះទៅយ៉ាងលឿនសប្បាយចិត្តខ្លាំងមែនទែនហ្មងណាហើយសត្វគេផ្អើលមើលពេញនឹង Fairy
ីក៏គេមើលពេញនឹងផងដែរប៉ុន្តែនេះខុសបច្ចេកទេសយ៉ាងម៉េចគេក៏ធ្វើឲ្យវានឹងហោះឡើងផុតពីទឹកចឹងទៅព្រោះវាលឿនខ្លាំងពេកក៏ឡើងទៅលើដើមឈើចាំអាសាស្លាមមួយដែលវាកំពុងតែចឹកដើមឈើប៉ក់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 ចឹងទៅក៏ធ្វើឲ្យ Tinkerbell វាធ្លាក់មកខាងក្រោមវិញត្រឡប់ចូលទៅខាងក្នុងទឹកនោះទៅហើយមក plan នឹង Tinkerbell គេ set តែថាឯងធ្វើឯងដែរចេះបានជោគជ័យល្អសោះប៉ុន្តែ Terror នឹងគេលើកទឹកចិត្តលោតថា Thing ឯងធ្វើបានប៉ុណ្ណឹងវាល្អហើយប៉ុណ្ណឹងក៏វាល្អដែរកុំតែគិតខុសចិត្តអីច្រើនពេកអត់តែយើងបានធ្វើរងៃទៅហើយរំពេចនឹងក៏ស្រាប់តែមានកូនចៅ Fairy មួយនឹងវាហោះមកដល់វាប្រាប់ថា Queen ត្រូវការជួប Thing ឯងជាការបញ្ញាប់ហើយ Tinkerbell លឺអញ្ចឹងវាភ័យព្រោះវាខ្លាចថាវានឹងបានកសាកំហុសផ្សេងៗនៅក្នុងតំបន់នឹងអញ្ចឹងណាគេក៏បានហោះទៅដល់កន្លែងហ្នឹងហើយ Queen ក៏បានឲ្យ Tinkerbell ចូលទៅជួបឲ្យគាត់ទៅដល់ភ្លាមនឹង Thing គេសារភាពកំហុសមកគេថាអីដែលខ្ញុំបានធ្វើនឹងធ្វើតែចេតនាទេកំដាក់ទោសខ្ញុំអីខ្ញុំគាត់ចង់ធ្វើលេងបង្កើតស្រាវជ្រាវថ្មីថ្មីតែប៉ុណ្ណោះភូមិអារីក៏ថាយ៉ា Thing ឯងនឹងធ្វើអីនៅក្នុងភូមិឯងញ៉ៃទៀតហើយចាំមើលទៅចប់ហ្នឹងទៅខ្ញុំនឹងដាក់ទោសឲ្យ Queen ក៏ថាអ្វីដែលនាងនិយាយមកហ្នឹងមិនមែនជាកិច្ចការដែល Queen នឹងនិយាយប្រាប់ទៅ Thing ឯងនៅពេលហ្នឹងទេហើយរដ្ឋមន្ត្រីខាងអូតំនោះក៏គាត់បានប្រាប់មកថានៅពេលរដូវរំហើយក្នុងឆ្នាំនេះវាគឺជាពេលវេលាដ៏កម្រដែល8ឆ្នាំហ្នឹងវាកើតឡើងមានម្ដងដូច្នេះឲ្យធ្វើឲ្យពួកយើងហ្នឹងត្រូវតែយកចិត្តទុកដាក់ក្នុងការប្រារព្ធពិធីហ្នឹងឲ្យបានល្អបន្តិចហើយពួកគេក៏បាននាំ Thing ចូលទៅក្នុងអាបន្ទប់មួយដែលគេទុកដាក់អា Moon Stone ពណ៌បៃតងរបស់គេហ្នឹងណាហើយវាគឺជាត្បូងមួយដែលត្បូងហ្នឹងគឺវាអាចទទួលពន្លឺពីព្រះច័ន្ទនៅក្នុងយប់ពេញបរមីគម្រប់8ឆ្នាំហ្នឹងហើយអាពន្លឺហ្នឹងឯងនឹងធ្វើឲ្យនៅក្នុងភូមិ Pixie Hollow ហ្នឹងត្រឡប់មកមានធម្មពលឬក៏មានភាពអស្ចារ្យឬក៏អាចយើងនិយាយថាឲ្យងាយស្រួលស្ដាប់ទៅបានន័យថា8ឆ្នាំហ្នឹងវាបានប្រើប្រាស់អស់ធម្មពលអស់អាធនធានហ្នឹងអញ្ចឹង8ឆ្នាំនេះបំពេញឡើងវិញពួកក្រុមទាំង5ទាំង6របស់គេហ្នឹងពួកអាជើងតម្រមួយគេត្រូវការមានជើងតម្រមួយដើម្បីដាក់អាមូនស្ទូហ្នឹងទទួលពន្លឺពីព្រះច័ន្ទក្នុងរដូវកាល8ឆ្នាំហ្នឹងហើយពេលហ្នឹងដល់វេនរបស់ក្រុម Tinkerbell ក្នុងការផលិតអាជើងតម្រហ្នឹងហើយមេភូមារីហ្នឹងក៏បានសឹកចេះថាគឺមាន Tinkerbell តែប៉ុណ្ណោះដែលអាចធ្វើអាកិច្ចការនឹងបានព្រោះនាងមាន talent ខ្លាំងអញ្ចឹងណាហើយ Queen ក៏ឯកភាពដែរហើយ Tink គេសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលគេបានទទួលភារកិច្ចហ្នឹងហើយគេបានអាខ្ចប់យកអាមូនស្ទូហ្នឹងត្រឡប់ទៅក្នុងផ្ទះរបស់គេទៅហើយគេរៀបចំដំឡើងកិច្ចការផ្សេងៗឬក៏ក្បួនខ្នាតផ្សេងៗហ្នឹងក្នុងការធ្វើអាជើងតម្រហ្នឹងឲ្យបានសម្រេចហើយរំពេចហ្នឹង Terran ក៏គេបានហោះចូលទៅលេង Tinkerbell ហើយក៏គេបានដឹងពីដំណឹងហ្នឹងពុទ្ធ Tink គេបានប្រាប់ថាអូខ្ញុំសប្បាយចិត្តណាស់ហើយ Terran ក៏ប្រាប់ថាអូវាគឺជាកិច្ចការដ៏ធំមួយដែល Tink ឯងនឹងត្រូវតែកសាងយកគុណសម្បត្តិសម្រាប់ខ្លួនឯងក៏ដូចជាសហគមន៍របស់ Tink ឯងនឹងដែរហើយបើសិនជា Tink ឯងត្រូវការជំនួយពីខ្ញុំគឺខ្ញុំស្ម័គ្រចិត្តជានិច្ចហើយ Tink លឺអញ្ចឹងនឹងសប្បាយចិត្តណាស់ព្រោះ Terran ហ្នឹងគេមានជំនាញក្នុងការដាំថែរក្សាទឹកវិតមុននៅកន្លែងដើមឈើហ្នឹងអញ្ចឹងវាងាយស្រួលវាដឹងថាតើវាត្រូវធ្វើចលនាហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចជ្រុងណាវាជ្រុងមកអញ្ចឹងដើម្បីអាចទទួលបានពលឿនទទួលបានទឹកវិតមុននឹងច្រើនអញ្ចឹងណាហើយពួកគេក៏ deal ជាមួយគ្នាទៅហើយស្អែកឡើងហ្នឹង Terran ក៏បានចូលមកចូលរួមជួយធ្វើជាមួយនឹង Tinkerbell ហ្នឹងជារៀងរាល់ថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃទៅគេមានកន្លងយេរបស់គេដើម្បីឲ្យដឹងថាពេលវេលាហ្នឹងវាប្រព្រឹត្តទៅយ៉ាងណាអញ្ចឹងធ្វើឲ្យបានទាន់ពេលវេលាប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃហ្នឹង Terran ដោយសារតែវាធ្វើការម៉ត់ចត់អញ្ចឹងណាវាជួយសម្អាតវាជួយសបភ្លើងឲ្យ Tinkerbell វាជួយហុចនេះហុចនោះរបៀបតែ assistant អញ្ចឹងប៉ុន្តែអាការងារទាំងអស់ហ្នឹងវាតែជាធ្វើឲ្យ Tink វាមានអារម្មណ៍ថារំខានខ្លាំងមែនទែនតែម្ដងពេលអញ្ចឹងវាក៏មិនដឹងថានិយាយប្រាប់ពួកម៉ាក់វាយ៉ាងម៉េចដែររហូតដល់ចិត្តដល់ថ្ងៃដែលវាធ្វើឲ្យហ្នឹងក៏ស្រាប់តែវាមានអារម្មណ៍ថាវាកំពុងតែធៀបរួចដាក់បានហ្នឹងក៏ស្រាប់តែ Terran នឹងស្រែកមួយម៉ាត់មកក៏ធ្វើវាដាក់បានហើយវាក៏ថាឥឡូវខ្ញុំត្រូវការរបស់មួយដែលវាមានសន្តានរៀបស្មើហើយជ្រុងវែងអញ្ចឹងទៅសូមមក Terran ឯងជួយទៅរកខ្ញុំផងដើម្បីខ្ញុំយកមកធ្វើអាហ្នឹងហើយ Terran លឺអញ្ចឹងវាសប្បាយចិត្តហើយវាក៏បានហោះចេញពីក្នុងផ្ទះហ្នឹងទៅហើយធ្វើដំណើរទៅរកដល់ពេលទៅរកទៅក៏ជួបឲ្យពួកម៉ាក់កូនចៅពីអ្នករបស់ Tink នោះណាពីអ្នកហ្នឹងវាក៏ប៉ុងតែធ្វើកំជ្រួតប៉ុន្តែក៏វាធ្វើអត់បានជោគជ័យដែរហើយភ្លាមហ្នឹង Terran ក៏បានប្រាប់ថាពីអ្នកហ្នឹងថាពីអ្នកហ្នឹងក៏វាអត់មានមកកត់កោដែរព្រោះវាប្រឹងធ្វើកំជ្រួតដែរវាតែវាធ្វើអត់បានជោគជ័យដល់ពេលហើយក៏បានពីហ្នឹងប្រាប់ពីកន្លែងទៅដល់រកវត្ថុ shape អីហ្នឹងនៅកន្លែងហ្នឹង Terran បានត្រឡប់មកដល់ផ្ទះ Tinkerbell វិញដែលគេបានយកត្រីវិស័យមួយមកឲ្យនាងខណៈពេលហ្នឹង Tinkerbell គេកំពុងតែរៀបចំដំឡើង Moon Stone នៅលើអាជើងតម្រររបស់នាងហ្នឹងប៉ុន្តែពេលដំឡើងទៅនាងដូចជាខ្វះអ្វីមួយយ៉ាងហើយនាងក៏បានហោះទៅក្នុងអាកាសខ្ចៅរបស់នាងហ្នឹងរកមើលវត្ថុអីនោះទៅហើយក្រោយពេលដែលនាងហោះត្រឡប់មកវិញហ្នឹងក៏បិញតាក់ជើងជាមួយនឹងអាត្រីវិស័យរបស់ Terran ហ្នឹងហើយនាងក៏បានស្ដីឲ្យ Terran ថាថាអ្នកឯងយករបស់នឹងមកធ្វើអីអាហ្នឹងវាមិនមែនជាដៃត្រង់ទេវាគឺជារូបរាងរង្វង់ហើយ Terran វាប្រាប់ថានៅខាងក្នុងអារង្វង់ហ្នឹងក៏បានវាមានអាដៃត្រង់ Tink ប្រាប់ថានាងអត់ត្រូវការអាហ្នឹងទេហើយនាងក៏បានទាត់អាត្រីវិស័យហ្នឹងទៅមកចំហៀងទៅធ្វើឲ្យអាត្រីវិស័យហ្នឹងហោះទៅបុកនឹងអាតុកដែលនៅក្បែរជើងតម្រមូនស្ទូនរបស់នាងនោះហើយធ្វើឲ្យអាមូនស្ទូននោះវាដួលមកខាងក្រោមចឹងទៅហើយត្រីវិស័យក៏បានធ្លាក់សង្កត់បែកខ្ទេចអាជើងតម្រនោះទៅហើយសំនាងល្អឲ្យ Terran វាចាប់អាមូនស្ទូននឹងជាប់ហើយ Tink វាខឹងនឹង Terran យ៉ាងខ្លាំងហើយវាក៏ប្រាប់ថាអ្នកឯងគួរតែចេញពីបន្ទប់ខ្ញុំទៅព្រោះអ្នកឯងនឹងធ្វើឲ្យជើងតម្ររបស់ខ្ញុំខូចខ្ទេចខ្ទីហើយវាគឺជាកំហុសរបស់អ្នកឯងហើយ Terran ថាមែនទេជាកំហុសរបស់ Tink ឯងតា Tink ក៏នៅតែបកកាយថាគឺជាកំហុសរបស់អ្នកឯងហ្នឹងឯងបើសិនជាអ្នកឯងមិនយកអាត្រីវិស័យនេះមកទេជើងតម្ររបស់ខ្ញុំនឹងក៏វាអត់បែកដែរហើយគ
គិតមើលនៅសល់ពេលតែ3ថ្ងៃទៀតប៉ុណ្ណោះតើឲ្យខ្ញុំធ្វើយ៉ាងម៉េចអ្នកចាប់ចែងពីផ្ទះខ្ញុំទៅហើយថរិនក៏វាអន់ចិត្តវាក៏បានហោះចេញទៅធីងវាសែនមែនទែនព្រោះនៅសល់ពេលតែ3ថ្ងៃ4ថ្ងៃតែអាថ្ងៃដែលគេធ្វើពិធីតែប៉ុណ្ណោះអញ្ចឹងនាងមិនដឹងធ្វើយ៉ាងម៉េចទេហើយនាងខឹងនឹងថរិនផងនោះនាងក៏បានទាត់អត្រូវវិស័យនោះមកជើងចំអាកលឿអាកលែងវាបើកំរោបអញ្ចឹងដល់ទេព្រោះអាកំរោបនោះវាបើកផ្ទាត់មកធ្លាក់ចំអាមូនស្ទូននោះបែកតិចតីទៅអញ្ចឹងបញ្ហាវាកាន់តែធំឡើងថែមទៀតហើយព្រោះអត់មានអាជើងចម្រោះហើយបែកអាមូនស្ទូនទៀតហើយធីងនាងភ័យហងខឹងផងហើយមិនដឹងថាត្រូវធ្វើម៉េចនោះទេហើយយ៉ាងកាន់តែប្លង់ទៀតមកធីងក៏គេព្យាយាមរៀបចំអាមូនស្ទូនឲ្យវាបានល្អឡើងវិញអញ្ចឹងទៅណាហើយគណៈកំពុងតែរៀបចំហ្នឹងក៏ស្រាប់តែកូនចៅរបស់នាងពីរនាក់ហ្នឹងបានហោះមកលេងនាងហើយប្រាប់ថាយប់នេះហ្នឹងគេមានលេងល្ខោនលេងអីអញ្ចឹងហើយមេភូមិឲ្យមកសួរធីងឯងថាទៅចូលរួមមើលគេអត់ហើយដល់ពេលធីងថាអត់ទេខ្ញុំនៅរវល់រៀបចំកិច្ចការទាំងអស់ហ្នឹងហើយពីរនាក់ហ្នឹងក៏ប្រាប់ថាតាមពិតមេភូមិដឹងថាធីងឯងរវល់ធ្វើការប៉ុន្តែគាត់ចេះតែឲ្យមកប្រវល់លេងលេងទៅគេលោធីងឯងចង់ទៅមើលដែរអញ្ចឹងណាព្រោះគេនិយាយពីរឿងរ៉ាវរីតតតក្នុងភូមិយើងអញ្ចឹងដល់ពេលឮគ្រាន់តែលឺអញ្ចឹងធីងថាអត់ឡើយខ្ញុំទៅក៏បានដែរសំដែងពីចាស់ខ្ញុំផងឲ្យពួកគេក៏បានហោះចេញទៅយ៉ាងរីករាយជាមួយគ្នាទៅរោលខោនគេនឹងទំនងណានិយាយទៅសត្វតែ Fairy គេចូលមកលេងភ្លេងអីដេញភ្លេងសត្វកន្លងសត្វអីមើលទៅទំនងរបស់គេមកគេបកកែឆ្នៃមែនតើហើយសាច់រឿងគេត្រូវសំដែងនៅយប់ហ្នឹងគឺមានទេពធីតាពណ៌សមួយហ្នឹងក៏ចូលមករៀបរាប់ថានៅក្នុងអាដែនដី Neverland ហ្នឹងមានពួកអាចារ្យសមុទ្រណាវាតាមចាប់ពួក Fairy គ្រប់ទីកន្លែងអញ្ចឹងហើយវាគឺជាមនុស្ស Magic មេអីហើយវាចង់បានទ្រព្យសម្បត្តិគេខ្លាំងណាស់ហើយទន្ទឹមនឹងហ្នឹងវាក៏បានប្រមូលបានអាកញ្ចក់ផ្ទឹបមួយដែលវាមានឈ្មោះថា Incanta ហ្នឹងយើងអាចឲ្យប៉ងបំធ្នាបានចំនួន3ដងហើយអាផារ៉េនវាប្រើការប៉ងបំធ្នាហ្នឹងអស់2ដងអញ្ចឹងនៅសល់តែម្ដងទៀតនោះតែប៉ុណ្ណោះប៉ុន្តែសំណាកងដោយសារតែអាបើរបស់ចៅសមុទ្រវាបានចូលមកដល់ដី Neverland ហ្នឹងទៅហើយវាបានជួបនឹងគ្រោះថ្នាក់ចឹងទៅក៏ធ្វើឲ្យសំពៅហ្នឹងវាខ្ទេចខ្ទីហើយលិចឲ្យអស់ចឹងទៅអញ្ចឹងអាកញ្ចក់ទៅឲ្យប៉ងបំធ្នាសម្បត្តិមួយចំនួនរបស់អាចៅសមុទ្រហ្នឹងក៏វានៅលើកប៉ាល់ហ្នឹងដែរហើយលើពីនោះទៀតហ្នឹងវានៅសល់អាបំណងបំធ្នាចុងក្រោយមួយទៀតដែលអត់ទាន់មានពីណាប្រើជាមួយកញ្ចក់ទៅនឹងទេហើយធីងវាស្ដាប់ហើយមានអារម្មណ៍ថាចាប់អារម្មណ៍ខ្លាំងមែនទែននាងក៏បានសួរមេភូមិថារឿងទាំងអស់នោះនិយាយគឺជាការពិតអត់អីនឹងក៏ប្រាប់ថាគឺជាការពិតទាំងអស់គ្មានពីណាលាក់លៀមនោះទេហើយ Fairy ដែលជាសិល្បករក៏គាត់បាននិយាយប្រាប់ទៀតថាដើម្បីយើងអាចធ្វើដំណើរទៅតាមនឹងបានយើងត្រូវធ្វើដំណើរចេញពីភូមិរបស់យើងនឹងទៅទីខាងជើងទៅហើយទៅដល់កន្លែងហ្នឹងយើងបានឃើញច្រកចូលមួយដែលមានរាងសន្តានដូចជាឆ្លងភ្នំមួយអញ្ចឹងហើយទន្ទឹមនឹងហ្នឹងមុននឹងឆ្លងទៅបានយើងត្រូវឆ្លងកាត់អាស្ពានគេហៅស្ពានត្រូលណាដែលស្ពានហ្នឹងគឺមានពួកអាត្រូលដូចរបៀបអាមនុស្សកផ្លែរបៀបយកទីអីទីតូចៗហ្នឹងវានៅការពារកន្លែងហ្នឹងហើយយើងត្រូវបងលុយបងអីគេចឹងទៅហើយគាត់ពីដឹងវិធីសាស្ត្រក្នុងការចូលទៅកន្លែងហ្នឹងហើយអ្នកដឹងថាវាគឺជាការប៉ិតទីងក៏គិតថាផែជានាងអាចប្រើអាបំងមកធ្នាចុងក្រោយនៃកញ្ចក់ហ្នឹងបានដើម្បីឲ្យគុំឲ្យមូនស្ទូននឹងត្រឡប់មកដូចដើមវិញហើយនាងក៏បានប្រឡំខ្លួនចេញពីក្នុងរោងលខោននោះបាត់ទៅត្រឡប់ផ្ទះរបស់នាងហ្នឹងនាងបានព្យាយាមមើលផែនទីវាស់ពីទីតាំងរបស់នាងទៅកន្លែងហ្នឹងមានចម្ងាយរយៈពេលប្រមាណអីប្រមាណទៅហើយនាងក៏កាល់កាលេមើលទៅថារយៈពេល4ថ្ងៃហ្នឹងនាងអាចប្រើពេលវេលាគ្រប់គ្រាន់ក្នុងការទៅដល់កន្លែងហ្នឹងហើយត្រឡប់មកដល់ភូមិរបស់នាងវិញហើយនាងក៏បានរៀបចំសម្ភារៈតាំងពីកៅអីតាំងពីអាសម្ភារៈបច្ចេកទេសតិចតួចអីផ្សេងផ្សេងទាំងអស់ប៉ុន្តែដោយសារតែវាមើលទៅវាធ្ងន់ខ្លាំងពេកហើយណាមួយអាទឹកវេទមន្តដែលនាងប្រើការរាល់ថ្ងៃហ្នឹងក៏វាចិត្តអត់អាចល្មមនឹងអាចនាងនឹងរយៈពេល4ថ្ងៃចេញពីភូមិនឹងបានទេហើយនាងក៏បានទៅដល់អាកន្លែងទីតាំងដើមរបស់ PC Holo នឹងទៅហើយទៅសុំអ្នកចាត់ការនៅក្នុងអាទឹកវេទមន្តនឹងថាសុំទឹកវេទមន្តនឹងថែមកហើយគេសួរថាអ្នកយកទៅណានាងអត់ប្រាប់ទេហើយគេក៏ប្រាប់ថាអញ្ចឹងគេអាចឲ្យបានទេព្រោះទឹកនឹងគេអាចប្រើឲ្យតើយើងមានកិច្ចការណាមួយចាំបាច់ឬក៏យើងមានកិច្ចការសំខាន់ឬក៏តាមបញ្ជារបស់នរណាចឹងមិនគេអាចឲ្យបានចឹងនិយាយទៅអាទឹកនឹងវាដូចជាចំណៃសម្រាប់ឲ្យអ្នកទាំងអស់គ្នានោះអញ្ចឹងដូច្នេះធីងក៏អត់បានអាទឹកវេទមន្តនឹងទេហើយព្រៀងៗនោះនាងក៏បានឃើញពួកម៉ាក់នាង 3-4 នាក់ដែលកំពុងហោះលើវេហាហ្នឹងនាងក៏បានហោះទៅសុំពួកគេពួកគេក៏ប្រាប់ថាគេអាចឲ្យធីងបានទេព្រោះអាទឹកអស់ហ្នឹងគឺគេប្រើការទៅពេលចាំបាច់លើពីនោះទៀតពួកគេក៏ត្រូវហោះទៅកាន់ Mainland ដើម្បីធ្វើកិច្ចការរបស់ពួកគេអញ្ចឹងគេសុំទោសផងហើយព្រៀងៗក៏មានពួកម៉ាក់មួយទៀតហោះមកប្រាប់ថាមិនក៏ធីងឯងមិនសាកទៅសុំ Terran ទៅព្រោះ Terran គេគឺជាអ្នកធ្វើការនៅក្នុងអាក្រុមហ៊ុនដើម Pixie Hollow ហ្នឹងធីងក៏គេគិតទាំងទៅតថាអូខេអត់អីអញ្ចឹងចាខ្ញុំទៅរក Terran ក៏បានដែរហើយធីងក៏បានហោះទៅរក Terran ប្រាប់ Terran សុំអាទឹកនឹងបន្ថែមមកឲ្យ Terran សួរថាធីងឯងយកអាទឹកធ្វើអីហើយធីងវាអត់ព្រមប្រាប់ទេហើយវាខឹង Terran ទៀតវាថាបើមិនល្អមិនចាំបាច់សួរថាតើវាយកអាទឹកទៅធ្វើអីទេគ្រាន់តែឲ្យអាទឹកនឹងមកតាមដែលវាត្រូវការទៅបានហើយ Terran ក៏ប្រាប់ថាបើសិនជាមិនល្អក៏គួរទៅប្រាប់ការពិតដែរថាខ្លួនឯងនឹងយកតឹងទៅធ្វើអីដល់ពេលធីងវាខឹងតបគ្នាទៅវិញទៅមកតបគ្នាទៅវិញទៅមកចឹងទៅវាថាអត់អីទេអត់ក៏អត់ទៅហើយធីងក៏បានហោះចេញពីកន្លែងហ្នឹងទៅអង្គុយការຕົកនៅលើអាចំការផ្កាកបាសណាទាំងអស់គ្នាស្គាល់ផ្កាកបាសអត់ពេលហ្នឹងផ្កាកបាសហ្នឹងវាកំពុងតែរីកចាប់ដើមឲ្យផលហើយគណៈពេលដែលអង្គុយមិនបានគិតនឹងទៀតហ្នឹងអាទឹករបស់វាដែលមានមិនទីនក៏ធ្វើឲ្យកពប់ទៀតហើយធ្លាក់ទៅលើអាផ្កាកបាសដែលវាកំពុងតែរីកហ្នឹងហើយក៏ធ្វើឲ្យអាផ្កាកបាសទាំងអស់ហ្នឹងវារីកឡើងលើដូចយើងបលូមអញ្ចឹងណាហើយធីងក៏នឹកឃើញពីមធ្យោបាយគិតថាអូនាងអាចប្រើការអស់នឹងបានទៅឡងមើលទៅហើយនាងក៏បានត្រឡប់ទៅដល់ផ្ទះរបស់នាងហើយនាងច្នៃសំភារៈនានាទៅធ្វើទៅជាបលូនដែលយកការកបាសទាំងអស់ហ្នឹងមកធ្វើជាអាកបបលូនដូចយើងភ្លើងអញ្ចឹងទៅណាហើយបោះអាទឹកវេទមន្តរបស់នាងទៅលើហ្នឹងទៅវានឹងធ្វើអាហ្នឹងប៉ាងឡើងហើយពួកអ៊ីវ៉ាន់របស់នាងច្រើនណាស់នាងឆ្ងល់ដែរថាមិនក៏អ៊ីវ៉ាន់របស់ខ្ញុំច្រើនយ៉ាងហ្នឹងគាត់នៅទៅបំពេញបេសកកម្ម3-4ថ្ងៃនឹងសោះហើយយើងកាន់តែប្លង់ទៅមកគ្រប់យ៉ាងក៏សម្ដេចបានតាមបំណងមតារបស់នាងនាងក៏បានបោះអាទឹកវេទមន្តទៅលើការកបាសហ្នឹងទៅវាក៏បានហោះឡើងចាក់ចេញពីក្នុងភូមិ
Pixie Hollow សម្ដែងទៅដែនដី Neverland នឹងតាមការប្រាថ្នារបស់នាងទៅហើយគណៈពេលដែលនាងធ្វើដំណើរបានមិនទិញក៏នាងបានជួបនឹងហ្វូង 7-8 ជាច្រើនហោះមកបុកនឹងអាបាលូនរបស់នាងនឹងហើយក្នុងនឹងនឹងវាក៏បានជាប់នឹងអា 7-8 ហើយទិញវាផងស្នាពេលទៅពេលបានងារមកឃើញអានឹងហោះទៅបាត់ទីទីអស់លេងវាខំរត់ទៅតាមរកចាប់អាអស់នឹងបន្តែបានហើយពួកវានឹងត្រឡប់នៅក្នុងព្រៃតាមទីផងហើយគណៈពេលដែលវាស្លាប់នឹងវាក៏បានជាប់នឹងហ្វូងពលម្ពែជាច្រើនហោះមកបុកនឹងអាបាលូនរបស់នាងនឹងហើយក្នុងនឹងវាក៏បានជាប់នឹងអាំពលម្ពែមួយដែលវាអាចផ្សាយតាក់ទងគ្នាបានមានសត្វកន្លងផងមានដង្កូវផងមានមេបំបៅផងច្រើនមែនទេមកតែគួរឲ្យខ្លាចដែរហ្នឹងសត្វទាំងអស់ហ
chẳng vì ở bà sát được phía phải thiên nên mẹ rõm thà khôi chất khăn mình tên hàm bà linh của viêm đằng thơ mà đai vì bà nó họ chua xong tốt ở thiên nên cái lại nâng ai ngay plim plim nâng nâng không có chọn nâng thiên cần giấy thà bà sân chị ạ có chọn nâng phía mẹ tầm môn mên ai nên xong mà xa thiệt bàn mê nâng nên xong ở niêng bàn chụp bụng mà bỏ niêng vên biến phù hợp bê đầy miên bụng mà thay dương ai phơ kích cao vấy bàn lọ bà xa rồi có chui kia bàn trờn chẳng á hay là bên giấy nên không có chọn nâng có xe tờ lệ chênh rụt riêng rồi bỏ theo răn màu hay nên có bàn giấy thà nâng ngay cứ bụng mà bà nhâm cứ theo răn là nhâm xong bò mà thân ai chung nó bàn giấy nó chụp bụng một kê thà khi nhâm xong tốt tới kê bóng kích cao để khi nhâm ăn phơ mà chẳng luôn màu nâng cứ chỉ cầm hộ rồi bỏ nhâm mên hay theo răn có kê bàn xoay thà mình ấy tê hay thính cả thà khi nhâm xong bò mà thân ai theo răn mà đo cả lại nâng bàn chui bỏ nhâm bàn ហើយថារ៉ាមឡាឡៃនឹងដល់ពេលធីងងារមើលទៅខាងក្រោយទៅអឺថារ៉ានៅខាងក្រោយនឹងមែនថារ៉ានវាបានធ្វើដំណើរមកកាន់ដែនដីនេវឡែននឹងដែនអញ្ចឹងណាហើយពួកគេក៏បានចាប់ដើមបំពេញបេសកកម្មគ្នាប៉ុន្តែភ្លាមហ្នឹងអាកដោបិសាយនៅក្នុងសំពៅហ្នឹងក៏បានចេញមកវាយលោកពួកគេដេញពេជ្រណាត់បណៃពេញខាងហ្នឹងទៅអូច្រើនមែនតើវាមានអ្នកផ្នែកបោះមកវាជាបិសាតែពេលធីងវានៅឃើញពីវិធីសាស្ត្រមួយហ្នឹងវាក៏បានទៅចាប់យកអាពលិងត
តគេនៅក្នុងអារូប structure លោកអីយ៉ាងទៅវាចេញជាបលឺមួយដ៏ធំហើយនេះវាជាសាសណាល្អមែនតើហើយយ៉ាងកាត់ពីនងមកនោះពួកគេក៏បានធ្វើដំណើរជាបន្តត្រឡប់ចាក់ចាញ់ពីកន្លែងហ្នឹងហើយគណៈពេលហ្នឹងគឺជាថ្ងៃទី4ដែលកម្មវិធីគេត្រូវបានចាប់ផ្ដើមអញ្ចឹងពួកគេអត់ដឹងធ្វើមិននោះទេនៅលើអាបលូនគេភ័យផងអីផងថាធ្វើយ៉ាងម៉េចយើងអាចផ្សំផ្គុំអាទាំងអស់ហ្នឹងបានដោយដើមតបតទោះបីជាពួកគេហ្នឹងប្រើពីវិធីសាស្ត្រផ្សេងៗក្នុងការផ្គុំក៏នៅតែអត់បានដោយដើមតដែរហ្នឹងហើយយ៉ាងកាត់ពីនងមកយើងទៅនិយាយពីកន្លែងកម្មវិធីវិញរៀបចំកម្មវិធីហ្នឹងបានយ៉ាងស្អាតបាតតែម្ដងហើយណាទាំងឃ្វីននឹងអីហ្នឹងបានធ្វើដំណើរមកដល់ហើយមេភូមិមារីហ្នឹងក៏ភ័យមែនតើព្រោះពេលហ្នឹងបាទធីងឈឹងតែម្ដងមិនដឹងថាធីងនៅកន្លែងណាទេព្រោះគ្រប់ផ្នែកទាំងអស់ហ្នឹងគេមកត្រៀមរួចរាល់អស់ហើយនៅសល់តែ TinkerBell មួយនឹងឯងហើយដល់ពេលយើងកាត់ទៅដល់កន្លែងធីងវិញនាងក៏បានរៀបចំផ្សំផ្គុំអញ្ចឹងទៅឲ្យពួកគេក៏រកឃើញពីវិធីសាស្ត្រមួយដែលគិតថាអូយើងអាចផ្សំផ្គុំទាំងអស់ហ្នឹងបានតែរិនវាដឹងពី angle ដែលពលឺវាចាន់ហ្នឹងចាប់មកដល់កន្លែង moonstone ហ្នឹងផ្នែកណាអញ្ចឹងទៅណាហើយប៉ុន្តែឡើយហ្នឹងគេកាត់អត់ឲ្យយើងឃើញដល់ពេលកាន់ប្លង់ទៀតមកដល់ពេលវេលាវាកាន់តែខិតចូលមកដល់ហើយគេក៏តន្ទឹងចាំមើលធីងយ៉ាងខ្លាំងហ្មងហើយភ្លាមហ្នឹងធីងក៏បានធ្វើដំណើរមកដល់ហោះមកដល់មើលទៅហឹកហាក់ខ្លាំងមែនទែនហើយគេក៏បានយកដល់ជើងតម្រោជាមួយនឹង moonstone មកក្របមកយកមកដាក់កន្លែងហ្នឹងឲ្យទាំងអស់គ្នាសាទរសប្បាយរីករាយណាពេលដែលឃើញធីងមកដល់អញ្ចឹងណាតែដល់ពេលបាយអាកណាត់ក្របអា moonstone ចេញមកអូឡើងផ្ញើផ្អើលហ្មងព្រោះវាបែកទីខ្ទីអស់ហើយគេធ្វើដូចជាស្លឹកឈើអញ្ចឹងដែរយើងស្លឹកឈើដូចខ្សែកពេជ្រខ្សែកអីពាក់នៅលើខ្លួនហើយមានត្បូងឲ្យដាំឆ្វេឆ្វាយអញ្ចឹងទៅណាហើយទាំងអស់គ្នាផ្អើលឆាឡំតែអត់ទាន់មកទេព្រាមហ្នឹងដល់សារតាបលឺប្រចាំហ្នឹងវាបានជះចូលមកហើយក៏វាបានទៅដល់អាត្បូងកដាលព្រោះនៅសល់មានអាត្បូងកដាមួយហ្នឹងដែលអាត្បូងហ្នឹងវាគឺជាត្បូងរបស់ជាប់នៅកញ្ចក់វេទមន្តហើយធីងក៏បានយកអាត្បូងហ្នឹងមកដាក់នៅខាងកដាលត្បូងបន្តិចឬក៏ពេញបន្តិចអញ្ចឹងទៅចាស់អាបលឺហ្នឹងក៏វាបានជះចេញពីអាកដាលទៅបាយសាយនៅអាតងផ្សេងផ្សេងជុំវិញដូចស្លឹកឈើអញ្ចឹងទៅក៏ធ្វើអាបលឺហ្នឹងជះបាយសាយបានទឹកវេទមន្តយ៉ាងច្រើនលោលុបហ្មងហើយពួកគេថាអូទឹកវេទមន្តដែលទទួលបានលើហ្នឹងគឺជាទឹកវេទមន្តដ៏ច្រើនហ្មងពណ៌បៃតងស្អាតមែនទៅដូចពណ៌ទឹកសមុទ្រអញ្ចឹងហើយរីកសាយភីពេញហ្នឹងអញ្ចឹងទៅគេក៏ប្រាប់ថាវាគឺជាឆ្នាំទី8ដំបូងហើយដែលមានអាទឹកហ្នឹងយ៉ាងច្រើនយ៉ាងចឹងពួកគេអាចឃើញថាវាមានអារូបភាពហ្នឹងយ៉ាងច្រើនអញ្ចឹងទេហើយពួក Fairy ពេញហ្នឹងគេក៏បានទៅត្រង់យកអាទឹកហ្នឹងដាក់រត់លេងបាញ់កំជ្រួចបាញ់អីយ៉ាងសប្បាយរីករាយអញ្ចឹងទៅហើយ Thing ក៏បានសារភាពពីកំហុសរបស់នាងប្រាប់ទៅពួកគេហើយពួកគេក៏ថាអានេះជាលើកទី1របស់គេដែលគេបានឃើញអា Moonstone វាប្រេះបាយអញ្ចឹងហើយ Queen ក៏គាត់មិនថាអីដែរគាត់ទៅសារពី Talent របស់នាងនោះដែលចេះកែប្រែស្ថានភាពអាក្រក់ឧបសគ្គទាំងអស់ហ្នឹងវាទៅជាផលប្រយោជន៍ដែលអាចប្រើប្រាស់បានជាប្រយោជន៍រួមអញ្ចឹងទៅហើយគេក៏រស់នៅជាមួយគ្នានឹងបានយ៉ាងសុខសប្បាយរីករាយទៅគេបាញ់កំជ្រួចគេអីអញ្ចឹងទៅគេហោះដង្ហែយកអា Moonstone ទៅទុកកន្លែងដើមវិញនៅក្នុងអាដាំងពេជ្រស៊ីហូឡូនោះអញ្ចឹងទៅហើយដំណើររឿង TinkerBell The Lost Treasure វគ្គ2នេះក៏ចាប់ដល់សង្ខេបតែប៉ុណ្្នឹងទៅហើយបើសិនអ្នកខ្ញុំចង់ទស្សនារឿង TinkerBell វគ្គ3ក៏ recommend ប្រាប់ admin ផងនៅពីនោះទៀតក្រៅពីរឿង TinkerBell តើអ្នកខ្ញុំក៏អាច comment ចំណងជើងរឿងផ្សេងៗជាច្រើនបន្តទៀតបានដែរឬអត់ជាចុងក្រោយក៏ភ្លេចចុច Subscribe ឲ្យប៉ុស Diamond Studio សម្រាប់រឿងហើយដាក់រកណ្ដឹងផងហើយយើងនឹងបន្តតាមដានរឿងដែល admin សម្រាប់ជាបន្តទៀតជម្រាបលា Bye bye Merry Christmas Jingle Bell Jingle Bell Jingle Bell